បាទជំរាបសួរជំរាបសួរពុកម៉ែបងប្អូនបាទមកដល់តម្រុយឆ្នោតរបស់យើងថ្ងៃថ្មីទៀតហើយបាទហើយមុនចេញតម្រុយឆ្នោតថ្មីក៏សូមពុកម៉ែបងប្អូនបាទសូមជួយចុច like និង Subscribe ម្នាក់មួយផងបាទហើយចឹងយើងទៅមើលលទ្ធផលម្សិលមិញសិនបាទមានចេញលេខអីគេខ្លះដែរបាទហើយចៃនេះលទ្ធផលម្សិលមិញកាលពីម៉ោង10ណាបាទលទ្ធផលម៉ោង10យើងឃើញ53បាទ53ត្រូវមួយតម្រុយរបស់យើងកាលពីម្សិលមិញត្រូវយកហ្មងលេខ53ហ្នឹងបាទហេបើកឆាកនឹងត្រូវមកអេមចឹងហ្មងបាទតែ593ប៊ីសដែរតែលេខរបស់យើងគឺ537លេខរបស់យើង100មិញណាបាទតែបើឡូបាននេះមួយតែក៏លេខយើងវា499អានេះវាចេញ994វិញបាទ B59 A71 អូសេ23បាទ2 3 2 3 2 3សិនមិញបាទដូចហើយយើងចូលមើលម៉ោង1វិញបាទម៉ោង1អឺចេញលេខស្អាតចេញសើលេខគូបាទ71 144 11 447ហេតំណងមកគេម៉ោង4បាទបាទហើយលេខនេះសំបី191ក៏លេខអេមដែរបាទលេខ1និយាយទៅលេខ1លេខ4ដូចលេខគូគូហ្មងចេញមកលេខគូគូយកហ្មងហើយ87នេះខុសលេខយើងម៉ែបន្តិចបាទលេខយើងមិនសូវមិញម៉ែ97យើងម៉ែ97ចេញ87ហើយ87ចេញពីពេលម៉ោង6ក៏ចេញដែរ87ហើយបើលេខអូសយើងខ្ទង់កៅចូលប៉ហូណានោះស្គុយណាចេញមកប៉អាមកត្រូវបានលេខអូសយើងទៀតបាទតែគាត់ថាវាចេញនៅប៉ហូយើងម៉ែខ្ទង់កៅដែរតែវានៅក្នុងប៉ហូបាទហើយបដល់ម៉ោង4វិញអឺយើងឃើញម៉ោង4បាទអូលេខស្អាតមែនតើជួលលើ33 34 35បាទមកជួលលើ33 34 35បាទតែនេះដូចជាមិនប៉ុសអាយទេមិនសមមិញណាបាទខ្ញុំចាំអត់ច្បាស់ដែររឿងប៉ុសអាយហ្នឹងខ្ញុំច្បាស់ជាងគេតែប៉ុសហូទេបាទប៉ុសហូចេញនៅណាក៏ដឹងដែររាល់ថ្ងៃអាម៉ោង4ហ្នឹងវាលូតទៅលូតមកតិចបាទអាហ្នឹងប៉ុសហូបាទហើយហើយលេខ168អេមហ្មង168 168អាសាឃើញចេញបាទដូចមិនសើមិញអញ្ចឹងហើយនេះក្នុងលោកក៏ចេញដែរ8 16ម្សិលមួយថ្ងៃសំទោសម្សិលមួយថ្ងៃអាម៉ោង6ម្សិលមួយថ្ងៃចេញ168ហើយ6 18ដល់ម្សិលមិញ168 816អាសាឃើញចេញមែនតើលេខហ្នឹងលេខ168ហ្នឹងអាសាឃើញចេញបាទក៏ចៃលេខ355នេះទៅលេខស្អាតស្អាតចាំមិញតែវាអត់ចំលេខរបស់យើងបាទខុំលេខមួយលេខលេខយើងម៉ែចេញខុំលេខមួយលេខបាទហើយលេខ34ហ្នឹងក៏អញ្ចឹងដែរយើងម៉ែអត់ដូចប្រហែលថ្ងៃមុនហ្នឹងអត់ចេញតែចេញចេញថ្ងៃហ្នឹងវិញឡងច្រើនថ្ងៃម៉ោង6ចូលទៀតបាទចូលរបស់យើងលេខអូសយើងអូសតុង9វាចេញ99បាទហើយឲ្យ87ហើយ87ទៀតអត់យល់យើងម៉ាក់97យើងបុក97លេខបុកយើងលេខបុក97ដល់ចេញ87 77សុកចិត្តចេញអញ្ចឹង87 9អឺ77 87 97អត់ចេញឲ្យយកមកបាទហើយលេខនេះស្អាតក្នុងឡូ3 4ដើមការ៉េ3អើយអេហ្មងបាទការ៉េ3បាទហើយសូមចេញលេខគូច្រើនមែនទែនបើយើងគិតលេខគូចេញច្រើនបើយើងរាប់ក្នុងឡូក្នុងឡូចេញអស់តោះហ្មងលេខគូបាទនេះលេខខ្ញុំគូឲ្យពុកម៉ែបងប្អូនបាទលេខគូច្រើនបាទអញ្ចឹងលទ្ធផលម្សិលមិញបាទយើងឃើញអស់ហើយបាទអញ្ចឹងយើងទៅធ្វើតម្រុយឆ្នោតយើងថ្ងៃថ្មីនេះវិញបាទហើយក៏សូមជូនពរហេងហេងពុកម៉ែបងប្អូនអរគ្នាដែរបាទសង្ឃឹមថារាសីថ្ងៃនេះបាទគ្រាន់បើជាងម្សិលមិញទៀតធ្វើម៉េចបើម្សិលមិញយើងវាបានខ្លះដែរវាមិនអត់សោះទេតែយើងបានខ្លះអញ្ចឹងណាបាទសង្ឃឹមថាថ្ងៃនេះគ្រាន់បើជាងម្សិលមិញបាទអញ្ចឹងចូលមកដល់តម្រុយយើងវិញបាទថ្ងៃនេះតម្រុយយើងលេខតូចបាទលេខតូចយើងគឺ02បាទបន្តមកទៀតគឺ28បាទ28ហើយមកទៀតគឺ9គុតបាទនឹងលេខតូចរបស់យើងហើយនឹងមួយចុងក្រោយគឺលេខ66បាទហើយលេខធំយើងវិញថ្ងៃនេះគឺ202បាទហើយនឹងមួយទៀតគឺ966បាទហើយលេខចុងក្រោយគឺ3 35អត់សំទោស635 335វិញអេ335ក៏តំណងដែរបាទស្រឡាញ់335ដាក់335តែបើស្រឡាញ់635ដាក់635វិញបាទលេខអូប៉ុសគឺអូខ្ទង់20ថ្ងៃនេះយើងពុកម៉ែបងប្អូនបាទខ្ញុំគិតថាចេញហើយខ្ទង់20ពូខ្ទង់20ខានអេនេះវាចេញតិចពេកថ្ងៃហ្នឹងតែចេញច្រើនមកទៅបាទហើយចឹងសូមជូនពរហេងហេងពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមជូនពរហេងហេងហើយយើងនឹងជួបគ្នានៅពេល live ឆ្នោតទាំងអស់គ្នាបាទសូមជម្រាបលាបាយបាយហេងហេងទាំងអស់គ្នាបាទ។